ផលសំខាន់ក្នុងរោងចក្រលោកគ្រូស៊ូសេងហួយចាគឺស្ពីរ៉ូលីណាសម្រាប់បងៗណាដែលគាត់មានបញ្ហាឬដងបាត់ទឹកដងប្រហែល 10 ឆ្នាំដងសាច់ដងគីក្រពះពោះវាទៅគឺជំងឺទូទៅតែម្ដងចាគាត់អាចគាត់ផលិតផលជាច្រើនតែនៅតែអត់មានប្រសិទ្ធភាពគាត់អាចសាប់ហើយជាមួយស្ពីរ៉ូលីណាបានសម្រាប់ស្ពីរ៉ូលីណាលើគឺលក់ឲ្យបងប្អូនក្នុងតម្លៃរោងចក្រចាមួយគីឡូប្រដាល់បងប្អូនប្រហែលបានជិត 1 ឆ្នាំមានចំនួនគួនគ្រប់បងប្អូនទិញពីគីឡូថែមកន្លះ 3 គីឡូថែមមកគីឡូ 5 គីឡូថែមពីគីឡូចាស់ហើយសម្រាប់បងប្អូនណាដែលគាត់មានបញ្ហាគីឡូឡើងច្រើនផុសផលិតផលជាច្រើនតែនៅតែអត់មានប្រសិទ្ធភាពចាគាត់អាចសាប់ហើយជាមួយប្រភេទដំណាប់ថ្នាំផងដែរចាសម្រាប់ដំណាប់ថ្នាំផងដែរបងប្អូនទិញឥឡូវគឺ 30 ពី 60 ទៅថែមជូនបងប្អូនមួយប្រអប់ភ្លាមៗចាស់ឬក៏បងប្អូនដែលគាត់សាប់មួយចំហៀងខ្លួនគាត់អាចសាប់ហើយជាមួយប្រភេទឧបករណ៍បានដែលចំណាត់ដល់ទឹកនេះផងដែរមួយកញ្ចប់ 30 ដុល្លារទិញពីកញ្ចប់ 60 ដុល្លារថែមជូនបងប្អូនមួយកញ្ចប់ភ្លាមៗចាស់ស្រាប់ឧបករណ៍ក៏ដូចគ្នាមួយដល់ 30 ដុល្លារទិញពីដល់ 60 ដុល្លារថែមជូនបងប្អូនមួយដល់ភ្លាមៗចាស់ហើយអ្នកខ្ញុំសូមបញ្ជាក់រកផលិតផលនៅក្នុងរោងចក្
hô cứ mẹ cho bác bên lên chỉ bác xếp rồi xô xô khá phía bà. Sơm ạ à, cơn.